ហាមានឃើញលុយខ្ញុំអត់ជឿនឹងមានលុយអត់ទេ1 2 3 4 5 6 7ហ្នឹងជឿណៃដាក់លុយមកសារប្រហែលខ្ញុំដាក់មក7,777រៀលអូនឯងក៏ច្បាស់លុយគាត់ល្អមែនអូនឯងបាត់ម្ដងសារ7,000ហើយហ្នឹងហើយអញឯងដាក់លុយមកសារដាក់អីដល់7,700ហើយអី77ទៀតក៏ដាក់លុយមកក៏លេខល្អមែនអូនចាំបែមកផ្សារនេះអញ្ចឹងត្រូវតែអាបានតែអីអូនខ្ញុំដាក់លុយមកគេចាយតាមកាតចាយតាមកង់មែនឯងហើយទៅដាក់លុយមកច្រើនច្រើនមែនឥឡូវខ្ញុំមកដឹងទេខ្ញុំបាត់លុយនេះ7,700ធ្វើម៉េចយល់អូនឹងឡានពីតាមើលអូមើលវានៅក្នុងឡានហ្នឹងវានៅណាវាអូយដូចប្រើចៅឲ្យរហចឹងពីណាចៅពីណាបលីវាសួរបួមើលអូនមិនដឹងមានតែ3នាក់បងឯងមិនយកដឹងអ្នកណាគាត់មើលខ្លួនឯងកុំនិយាយរៀបចោលគ្នាចឹងអាវាតានៅយូរតែមានដៃមានជើងអីហៅឡូមកភ្លេចទៀតដឹងអូនអូនដល់ក៏សួរបួមើលណាណាបាត់បដង7,000ជិះដូចវាសាហាវពេកអូនអត់ច្បាស់ទេបើមិននៅលើពុកទេក៏នៅខាងទូដែរអត់ច្បាស់ខ្លួនឯងសោះឥឡូវចាំទៅផ្ទះវិញចាំហ្មងទៅតោះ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 អីកូននឹងអីហងចង់ចោតគ្នាពេញហ្នឹងហើយឈុញនេះមុខឡើងតាមផឹកបងបាត់លុយបាត់អីនេះនៅហ្នឹងឯងទៅទៅទឹកសិនតាណាមានពាក់ព័ន្ធនឹងលុយបាត់ហ្នឹងអត់ហើយបាញ់ថៃហ្នឹងបាញ់នៅវិញខ្ញុំយូរហើយបាញ់គាត់ថាខ្ញុំមិនដឹងចឹងមែនចង់បានបើគេខលរបៀបចឹងមែនទុំលេតើបងឯងខ្ញុំដើរទៀនទីអីតែលុយមិនរៀនដែរឲ្យខ្ញុំផងមើលថតទាំងជៀនឲ្យតើទៅបានទេបាញ់និយាយឲ្យម៉េចឥឡូវហ្នឹងចង់ចោតខ្ញុំតិចដែរមែនចង់ចោតទេបងគាត់មានបានពាក់ព័ន្ធមួយលុយនឹងអត់ខ្ញុំមានបានពាក់ព័ន្ធទេសូម្បីតែដឹងខ្ញុំមិនដឹងហោចង់ស្បត់ដល់ណាស្បត់ទៅតែតែលើបានទេបានទេអាការភ្លេចខ្លួនឯងនឹងទៅទៅរឡាញ់គួយសិនទៅពុកនេះអ្នកឃើញគេនឹងព្រះច្រើនណាស្អីគេ event ណែអូ event គេដល់នោះ idol super day អូមើលច្រើនមែនចូលមើលសិនឯងបងចូលមើលមើលដល់ថាកម្មវិធីបោះ idol រង្វាន់ថ្ងៃពិសេសនេះគេលេងមិនអីមិនអត់ចូលទេនេះគេមានរឿងតែច្រើនច្រើនចឹងឥឡូវជួយបងសួរគេសិនណាបងសួរគេអ្ហ៎នេះមកដឹងអីមកដឹងអីមកដឹងអីអត់នេះពីកន្លងតំងជួបបាក់លុយនិយាយទៅមនុស្សមកស្រឡៃបងអេអនពីនឹងអីអត់បានន័យថាគាត់មកកក់កំពុង idol មានតែការឈ្នះ7រៀល77ដុល្លារ777ដុល្លាររហូតរង្វាន់ធំ8,777ដុល្លារនេះអូយចារគេកំពុងមកជួបបាក់លុយនេះនេះសិននេះត្រូវទៅអត់នេះអូយតែតឥឡូវយើងទៅតំងជួបគាត់ដល់ត្រូវគេតចាំមកចិត្តដល់ឆ្ងាយថ្ងៃនេះអេអនពីមនុស្សច្រើនមែនបាទដោយសារថ្ងៃនេះគឺថា idol បានរៀបចំនៅកម្មវិធីពិសេសបាទគឺ idol super day នៅចំថ្ងៃ7ខែ7តែម្ដងបាទហើយថ្ងៃនេះគឺថាងាយៗបាទបងប្អូនទាំងអស់គ្នាគឺអត់មានប្រកាន់អាយុប្រកាន់ភេទប្រកាន់វ័យអីទេគឺថាបងប្អូនអាចមកគោះកំពុង idol ដោយសេរីដើម្បីមានឱកាសបាទឈ្នះរង្វាន់នៅថ្ងៃពិសេសដែលជាថ្ងៃអស្ចារ្យបំផុតពីកំពុង idol បាទដែលមានទឹកប្រាក់គឺថាចាប់ពី$7$77$777ជាពិសេសគឺថារង្វាន់ធំបាទគឺ$7,777បាទបានចុះបងប្អូនដែលអត់បានមកថ្ងៃនេះបងប្អូនសង្ឃឹមថាឱកាសក្រោយបងប្អូននឹងបានមកណាព្រោះអី idol គឺនឹងរៀបចំព្រឹត្តិការណ៍បាទដ៏អស្ចារ្យនេះម្ដងទៀតនៅឆាប់ៗខាងមុខនេះបាទអញ្ចឹងញ៉ាំ idol ឆ្ងាញ់ប្របេមកក្រហមហើយសំខាន់មានឱកាសឈ្នះលុយពិតរហូតដល់7,777ដុល្លារទៀត